outside. It's a boy. A boy, me, look, so many young men. Rượu cái tiếng ban nuôi chờ này. ខ្ញុំបានមិនមើលឃើញតែភ្លើងស្វាងអាណាគុណនឹងចិត្តបង្កើតមិនជាពីអ្នកគាត់ទេសនិតគាត់ចង់មកផ្ទះជារបស់ខ្លួនឯងទេខ្ញុំបាច់មានពួកអីជូនគេនឹងស្រួលផងដែរនឹងធ្វើពីណាឬនឹងផ្ទះថ្មីទៀតសនិតអីគេគូសំសំគូទីមួយហេកងទីពីរគូសំអីគេគូសំសំគូទីខកក្រអត់ឃើញមានខ្ញុំសោះបើទៅរកបាញ់ហើយរៀបជ្រុកបន្លែមកទៀតញ៉ាំអីវិញញ៉ាំអីក៏បានដែរអសតពីស្អាតញ៉ាំចុះចិត្តទៅនឹងមួយហ្មងគូអាចស្លាយដល់ហើយអ่ะបងអូឈាមមក tiêu con thế ơi anh chào mà con ơ chào mà con ký thế xẻ nha khlo bạn bạn có mày gì Máy gì?